ឮថាប្អូនស្រីក៏ចង់បានកូនភ្លោះពីគាត់មានសង្សារមិនដែរភ្លោះមែនកអី កំសើចមើលមែនកអី ចង់បាន អូហើយភ្លោះនឹងយកប្រុសក៏ស្រីអូន ប្រុសក៏បានស្រីក៏បាន ហឹមមួយរយៈនេះ បងឃើញអនឡាញបកកែកំប្លុកកំប្លែងតាម TikTok ចា អនឡាញចេះច្រៀងអត់ អត់ទេបង ហឹម ចេះតែលូ ចេះតែលូឥឡូវលូមួយហ៎អូបងប្អូនក៏មកកាន់ណាគាត់ជាតួសម្ដែងកំប្លែងអញ្ចឹងគាត់ធ្វើការកំប្លុកកំប្លែងជារឿងធម្មតាហើយជំរាបសួរបងប្អូនស្រី សួរបង ថ្ងៃដូចឆ្មើងឆ្មៃហើយដូចគេរឹកទេមិនទេគេឡើងល្បីទេនិយាយលេងទេអូន ចា នៅខែបងប្អូនក៏គាត់ស្អាតមែនឮថាបងប្អូនស្រីក៏ចង់បានកូនភ្លោះពីគាត់មានសង្សារមិនដែរភ្លោះមែនកអី កំសើចមើលមែនកអី សង្សារមានកូនភ្លោះមិនកាប់ប្តីហ្នឹង ក៏យើងរៀបការហើយណា អើញញចេះមក ហ្នឹងហើយមែនអីចង់បានមែនអី ចង់បាន អូហើយភ្លោះហ្នឹងយកប្រុសក៏ស្រីអូន ប្រុសក៏បានស្រីក៏បាន ហឹមហើយអូនហ្នឹងការងារសិល្បៈមែនទេអូនរងថ្ងៃ ចាបងចា សិល្បៈមែនទេការងារអូនរងថ្ងៃ ចាអត់តបានថតទេបងទៅ មិនចឹង ចាប់ផ្ដើមរៀបចំថតសារថ្មីហ៎បង សង្ស័យចង់បានកូនភ្លោះបានទីអត់ចង់ថតរឿងហ៎ ចាំឲ្យកូន ហើយគិតចូលរោងជ័យថ្ងៃណាអូនរោងជ័យ ចា គិតចូលរោងជ័យថ្ងៃណា អត់ទាន់ដឹងដែរបង អញ្ចឹងបងផ្ដាំទៅសង្សារអូនបុផាគាត់ចង់បានកូនភ្លោះត្រៀមមកហើយយកគាត់យកប្រុសមួយស្រីមួយនេះសង្ឃឹមហ៎ចង់បានកូនភ្លោះទៀតអូនឯងរត់រួចអត់តូចចឹងហ៎ អត់បងមកសួរណាមិនដឹង អត់ដឹង ចា ហ្នឹងហើយតែឃើញគាត់រៀងទៅតែគាត់បានកូនភ្លោះសង្ឃឹមថាកូនភ្លោះហ្នឹងបានដូចបំណងទៅចាស់អូន ចា ហើយមួយរយៈនេះ បងឃើញអនឡាញបកកែកំប្លុកកំប្លែងតាម TikTok ចា អនឡាញចេះច្រៀងអត់ អត់ទេបង ហឹម ចេះតែលូ ចេះតែលូឥឡូវលូមួយហ៎អូបងប្អូនក៏មកកាន់ណាគាត់ជាតួសម្ដែងកំប្លែងអញ្ចឹងគាត់ធ្វើការកំប្លុកកំប្លែងជារឿងធម្មតាហើយពេលពួកគាត់និយាយអីគួរឲ្យចង់សើចពេលនេះគាត់សម្ដែងតួរៀងតាក់ប្តីគេទៅប្រពន្ធគេតាមគេផ្ទះបែកមុខបែកមាត់ទៅគឺកំប្លែងគឺសមអូនបុផា ចា ឥឡូវអាយុ18ឆ្នាំមួយឆ្នាំនេះ ចាបងចា មិនមែន18ឆ្នាំរហូតទេ អត់រហូតទេ មែនហើយគេសួរឆ្នាំហ្នឹង18ឆ្នាំចាំព្រោះ18ឆ្នាំទៀតបុផាឃើញនៅចង់តែសើចពួកគាត់ទូកំ pl ែងមកគាត់គួរឲ្យចង់សើចហ្មងស្អាតហើយគាត់ប្រកែកមិនកំបងប្អូនបើនៅមានគាត់រងថ្ងៃគឺចុកពោះសើចរហូតគាត់ធ្វើឲ្យយើងសើចរហូតចាប់ពីព្រឹកដល់ល្ងាចហើយនឹងគាត់ចង់បានកូនភ្លោះទៀតខ្ញុំសរសើរគាត់ថាគាត់ចង់បានកូនភ្លោះហើយតរួមផ្នែកទៀតមែន ចា អូហើយសុំមើលកញ្ចក់ដៃទៀតមើលកញ្ចក់ដៃអូយស្អាតមែនរួមផ្នែកតមែន ត ហឹមហើយសក់ដាក់ពោមែន ដាក់ពោ ដាក់ពោសុំមើលកញ្ចក់ទៅកញ្ចក់អីគេតមែនគេអីអូនត ពាក់ ពេលអូយអ្នកប្រៀបធៀបរដើនអញ្ចឹងបងប្អូនអើយកុំប្រកាន់អុយណាអានិយាយសិតតែពាក់សិតតហើយអូនហ្នឹងជាស្អីស្អាតប្រចាំក្រុមមែន ត្រូវ អូ មិនស្អាតប្រចាំក្រុមទីខ្ញុំស្អាតលើសគេទាំងអស់លើបាច់ឆែប លើប៉ាឆែបអឺហើយរៀងតូចអូនអាយ៉ាគីឡូប៉ុន្មានដែរអូន អត់ដែរថ្លឹងគីឡូផងបងតែគាត់ថាពីមុនថតតែលើស ថតអូអត់ដែរថ្លឹងគីឡូតែរៀងនេះបងគិតថាធ្វើ40ធ្វើ50 40អស់ហើយពោះតូចនៅក្រៅគាត់នៅក្រៅតូចនៃអូនអាជាចង្កនេះសម្រាប់អូនផ្ទាល់តើមានពីពេជ្រពេជ្រខាដើម្បីជួយអរគុណទៅកាន់ fan ដែលតែងតែគ្រប់គ្រងអូនកន្លងមកអូន អរគុណ fan ដែលតែងតែគ្រប់គ្រងខ្ញុំរហូតដល់ខ្ញុំមកមានថ្ងៃនេះល្បីបានគេស្គាល់គេអីអញ្ចឹងណាអេស្អីទៀតហើយក៏អរគុណទៅដល់បងមេក្រុមទាំងពីរបងចលនានិងបងបងយ៉ាំអបងយ៉ាំគេអត់ស្គាល់ទេបងនុនស្ដា ហ្នឹងហើយកុំសើចណាខ្មោចអេ ថាធ្វើអរគុណថាធ្វើ ខ្មោចកូនភ្លោះក៏សើច មកហើយក៏អរគុណទៅដល់បងមេក្រុមទាំងពីរដែលឲ្យខ្ញុំមានថ្ងៃនេះកំពិតទៅពីមុនខ្ញុំខ្មៅហើយអាក្រក់ណាស់កាលមុនធ្វើចការប៉ុន្តែដល់ពេលចូលមកទីនេះបានរៀងភ្លឺហើយដល់ពេលទៅដល់អ្នកនៅជិតផ្ទះអ្នកភូមិអីគេសួរថាអូហើយពេលទៅចូលថតរឿងអីរៀងស្អាតជាងពីមុនអីចេះចុះហ่ะក៏ពេលអញ្ចឹងទៅសប្បាយចិត្ត សប្បាយចិត្ត អ្នកខ្លះញ៉ៃល្អពីយើងអ្នកខ្លះអាក្រក់ពីយើងក៏ មិនក៏ញ៉ៃមិនក៏អត់នេះអត់ខឹងគេដែរចាហើយក៏អរគុណទៅដល់បងដែរមកសម្ភារដល់កន្លែង បានអរគុណច្រើនបាទទស្សនិកជនអរគ្នាគណៈបនេះខ្ញុំបាទម៉ោងកីឡាពីខាងចំបក់ TV រួមទាំងបងស្រីបុផាអរគុណបងប្អូនជំរាបលា អរគុណ Bye bye.